ាតានបានឃុំមកពីណានេះបងឡើងបើសិស្សបងខ្ញុំគាត់ឡើងកាប់មេឈើនៅជាប់ច្រៀងផ្ទះហ្នឹងបងហើយកាប់ទៅឃើញគាត់មកប្រាប់ខ្ញុំខ្ញុំស្ទុះឡើងទៅដល់បងចូលមកយកអូយ៉ាឥឡូវហីដាក់ធុកនេះដាក់ទៅអីដាក់ធុកនេះទី1យើងអត់និយាយទេសើមយើងអត់អាចមានដុតទេអញ្ចឹងខ្ញុំប្រាប់គាត់ដុតធុកតែដើមមកបានហើយតែឡើយក៏ដុតច្រើនហើយក៏មិនអីទេអីខ្លាំងវាមិនអីទេទូមយ៉ានេះបងប្អូនបាទធុកតែដើមយើងធ្វើម៉េចឲ្យតែផ្សែងហ្នឹងប៉ះវាគឺវាទុនតិចអស់អូទុនអស់យើងយកមកស្រឡាញ់យើងចង់ជុំយើងចង់ចាប់យើងចង់ចាប់មេវាអញ្ចឹងយើងចង់បោះអញ្ចឹងក៏បានតែអីទេអូអញ្ចឹងដាក់ធុកហ្នឹងវាទុនតិចទេបាទដើម្បីវាធ្វើគេយើងធ្វើការផ្សែងជុំហាតាន់ក្រៅវាអាជីពអ្នកអាចបដាលើដឹងតិចតិចយើងខ្មុំនេះខ្ញុំហើយខ្ញុំក៏ផ្លេចប្រាប់បងមុននឹងខ្ញុំមកចូលធ្វើការមួយដែលសម្រាប់ធំ5ឆ្នាំហ្នឹងពីមុនមកគឺខ្ញុំគឺជាអ្នកយកខ្មុំហ្នឹងដែរខ្ញុំមុនអ្នកធ្វើការកាយលូគឺអ្នកយកខ្មុំឥឡូវមកចូលអ្នកបដាឥឡូវប៉ះយកខ្មុំទៀតបាទនេះខ្ញុំនិយាយប្រការពិតមិនមែនគ្រាន់តែយកខ្មុំតែសបុកហ្នឹងហើយហ៊ាននិយាយថាអ្នកយកខ្មុំអត់ទេខ្ញុំនិយាយការពិតចូលយោនេះបងប្អូនមើលឥឡូវភ្លុកម៉ាត់ណាលួយបងលួយអត់បងទៅអើអូទៅអើលោកគ្រូធំសុំយាននេះនេះបងប្អូនធម្មជាតិពិតបាទនេះបាទអីបាទមហាតាន់ចេះជីវិតខ្ញុំនេះបងប្អូន